សួស្តីដល់អ្រូទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអ្រូទាំងអស់គ្នាមកធ្វើនៅបទចម្រៀង កំទាន់តាណាចោលបងជាម្ចាស់ដើមគឺ បងអូនធឿនបរិយឥឡូវយើងស្ដាប់ទាំងអស់គ្នាទៅមិនដឹងថាការកាត់ទេខ្ញុំយកមកកែសាថ្មីដែរហ្នឹងហើយចាំងមិនចាំងមកអីយើងស្ដាប់ទាំងអស់គ្នាយើងស្ដាប់តទៀតទៅស្ដាប់ផងទៀតគេថាខ្ញុំដឹងថាធ្វើបានប៉ុណ្ណាប៉ុណ្ណាទេប៉ុន្តែខ្ញុំគិតថាបទចម្រៀងហ្នឹងគឺវាតម្រូវរបស់វាគឺ100 150តម្រូវរបស់វា150អឺឥឡូវយើងស្ដាប់តទៀតកន្លែងតែនេះគឺជាកន្លែងរោរបស់វាកន្លែងអាយើងជន់ហើយយើងវាយអាឈិងឈិងយើង
័ត្រនេះខ្ញុំធ្វើតម្រូវរបស់ខ្ញុំគឺមិនចង់តែនឹងថា all pro ពេញចិត្តយ៉ាងណាទេខ្ញុំថាដូចជាអត់មានខ្វះខាតត្រង់ណាទេឥឡូវយើងសេវាបន្តទៅអីចាកដុំឆែបខុសចាំវាស៊ីប្រហែលមេនោះមក slow សម្បំឡែនោះoriginal song មកបាទខ្មែរនេះដាក់ថា song 2020អញ្ចឹងមក